សំណួរមួយដែលសួរថាហេតុអីបានភីត្រូលឆ្លុះហ្នឹងជាមួយកេងហុងម៉ែនបានអត់ថតជាមួយអត់ថតវីដេអូជាមួយគ្នាមកយះពេលជិតជុងក្រោយនេះបើនិយាយពីរឿងឆ្លុះនេះពួកខ្ញុំដឹងឆ្លុះនេះហើយខ្ញុំនិយាយតាមត្រង់ខ្ញុំហើយនឹងបងហុងហ្នឹងគឺឆ្លុះគ្នាបានន័យថាតែងតែអត់ចិត្តគ្នាទៅវិញទៅមកអញ្ចឹងណាហ្នឹងហើយឥឡូវយើងមិនបាច់និយាយរឿងពេកឆ្ងាយទេខ្ញុំសូមនិយាយតែមួយម៉ាត់នេះគឺខ្ញុំឆ្លុះគ្នាមែនយើងចាក់ដោតនៅក្នុងសំណួរថាហេតុអីបានឆ្លុះគ្នាហើយខ្ញុំទៅឡើងផ្ទះគាត់មិនបាច់ឆ្ងល់ច្រើនបងប្អូនអ្នកនាងខ្ញុំជាមួយនឹងគាត់ប្រហែលជាពីរបីឆ្នាំមុន ពេលយើងរាប់អានគ្នាយើងរាប់អានគ្នាយើងនៅមួយគ្នាយើងដេញមួយគ្នាដូចបងប្អូនបង្កើតហ្នឹងណា វីដេអូនេះត្រូវបានឧបត្ថម្ភដោយស្ដេចម៉ាសអបមុខស្រាជប៉ុន TGN ជួយបើកជាតិពុលក្នុងស្បែកមុខជួយឲ្យលាបលេចូលស្បែកមុខកាន់តែលឿនលឿនជាងមុនរដ្ឋធានាគុណភាពខ្ពស់ដងនិងជួយបន្តឹងស្បែកមុខឲ្យខ្មែងជាងវ័យគ្រប់មុខផលិតផលរបស់ TGN បើសិនជាប្រាំមិនត្រូវក្រុមហ៊ុនធានាសងប្រាក់វិញជម្រាបសួរបងប្អូនទាំងអស់គ្នាសូមកុំកាត់វីដេអូថ្មីរបស់ខ្ញុំបាទពីត្រូវម្ដងទៀតបាទបើគិតវីដេអូមកគឺយើងសកម្មភាពដឹកកម្ពុងទៅដើរចូលទៅគេហៅថាពិធី ឡើងផ្ទះឡើងផ្ទះនេះគឺឡើងផ្ទះរបស់កេងហុងបងប្អូននឹងហើយស្គាល់បងកេងហុងអត់ទេនឹងហើយបងប្អូនឃើញស្គាល់ទេមិនដែលស្គាល់ទេឥឡូវមុននឹងចាប់ដល់វីដេអូនេះគឺខ្ញុំសូមបើកวงចក្រអន្តិចនិយាយពាក់ព័ន្ធជាមួយនឹងប្រវត្តិរបស់បងហុងឲ្យជាមួយនឹងខ្ញុំហើយចាំយើងចោលនៅក្នុងវីដេអូនេះពេញតែម្ដង បងតាញសម្បជាខ្ញុំលើកវីដេអូនេះឡើងនិយាយមកគឺខ្ញុំមិនមែនមានគោលបំណងថាចង់តោនលបីគឺខ្ញុំមានគោលបំណងទៅមួយគាត់គឺធ្វើវីដេអូឡើងអបអរសាទរបងហុងដែលបានឡើងកិច្ចហដ្ឋានអញ្ចឹងណានឹងឯងអ្នកដែលគិតថាអូខ្ញុំធ្វើវីដេអូនេះឡើងមកនិយាយប្រវត្តិចាស់ចាស់មកនិយាយរឿងចាស់ចាស់ជាមួយនឹងហុងហ្នឹងគឺមានគោលបំណងចង់តោនលបីចង់អីអីអូអរទេមកបងប្អូនអោកគ្នាបាទខ្ញុំអត់លបីទេសូមមករួមរស់ទៅបានហើយថ្ងៃនេះគឺរំភើបបាទ បានមកឡើងផ្ទះតារាតារាគេងហុងបាទតាំងពីដើមឡើយមកបងហុងជាមួយនឹងខ្ញុំអាចនិយាយបានថាគឺជាមនុស្សដែលចិត្តស្និទ្ធគ្នាខ្លាំងបំផុតមែនតើក្នុងរយៈពេលដែលយើងបានរាប់អានគ្នាធ្វើទៅមួយឆ្នាំពីរឆ្នាំទៅប៉ុណ្ណោះ ហើយពួកយើងរាប់អគ្នាដូចបងប្អូនគ្នាអញ្ចឹងដូចបងនិយាយទៅដូចបងប្អូនគ្នាមកការរឿងឆ្លោះគ្នាជេគ្នាឈប់លេងចោគ្នាមួយថ្ងៃពីរថ្ងៃលេងចោគ្នាវិញអញ្ចឹងណាដូចកូនក្មេងផងមនុស្សធម្មផងហើយយើងបានថតវីដេអូលេងមួយគ្នាសម័យសប្បាយតាំងពីដើមមកតែអ្នកដែលដឹងគឺដឹងនៅតែដឹង អ្នកដែលមិនដឹងគឺនៅតែមិនដឹងនិយាយតែប៉ុណ្្នឹងគឺយល់ហើយហើយថ្ងៃនេះគឺខ្ញុំមានកោរម្ណងតែមួយគាត់និយាយបានថាបង្ខំគាត់ជាមនុស្សម្នាក់ដែលតស៊ូដែរពីលើហ្នឹងក៏ដើរជាមួយខ្ញុំដើរគាត់ទៅដើរលេងថតវីដេអូញាញមិនដឹងស្អីស្អីទេក៏ហ្នឹងជាមួយខ្ញុំហ្នឹងណាហ្នឹងហើយព្រោះតែឥឡូវវាស្នាគាត់បាទគេហៅថានិស្ស័យព្រៃវាស្នាគាត់បានមកខ្លាយជាមនុស្សម្នាក់ដែលមហាជនតោះស្គាល់បាទមានគេហៅថាគាត់មានទេពកសលរបស់គាត់កំ pl ែងលហូនមកឥឡូវគាត់គឺគាត់បានថ អូខេគឺអបអរសាទរអបអរសាទររៀបរៀងដែលបានបងជោគជ័យគឺអបអរសាទរដែលឃើញបងប្រុសដែលឃើញមនុស្សម្នេញដែលយើងធ្លាប់ដើរជាមួយគ្នាមនុស្សម្នេញដែលមានអីសោះคล้ายជាមួយមនុស្សម្នេញដែលមានផ្ទះមានឡានមានកែវឈ្មោះមានភីលល្បៃល្បាតមានលុយ តែសិនតកត់ធប់យឹងតែខ្ញុំចុងក្រោយនេះគឺខ្ញុំខានថត់វីដេអូជាមួយនឹងគាត់ YouTube បាទយើងបាត់មុខមួយគ្នាចូលពីឆ្នាំក្នុងឆាណែលខ្ញុំមែនអ្នកខ្លះខមមិនច្រើនមែនតើហេតុអីបានជា피트로លែងថត់ជាមួយនឹងវីដេអូជាមួយនឹងបងហុងហេតុអីបានជាបាត់បងហុងឆ្លុះគ្នាមែនបើនិយាយពីរឿងឆ្លុះគ្នាពួកខ្ញុំដឹងឆ្លុះគ្នាហើយខ្ញុំនិយាយតាមត្រង់ខ្ញុំហីនឹងបងហុងនោះគឺឆ្លុះគ្នាបានតែថាតែកតអត់ចិត្តគ្នាទៅវិញទៅមកអញ្ចឹងណានឹងហើយឥឡូវយើងមិនបាច់និយាយរឿងពេកឆ្ងាយទេ Phitrol ឆ្លុះលើជាមួយ King Hong Man បានអត់ថតជាមួយអត់ថតវីដេអូជាមួយគ្នារយៈពេលចុចចុងក្រោយនេះ2ឆ្នាំនេះខ្ញុំសូមនិយាយតែមួយម៉ាត់នេះគឺខ្ញុំឆ្លុះគ្នាមែនតែមិនមិនជេរគ្នាគាត់ថាយើងឆ្លុះគ្នាអត់ឆាតរកគ្នាអត់និយាយគ្នាទៅប៉ុណ្ណឹងឯងគឺយើងមានរឿងអនសកលចិត្តគ្នានឹងគ្នាទៅមួយទៅមកអាហ្នឹងគឺអញ្ចឹងហើយត្រឹមមកគាត់យើងចាក់ដោតក្នុងក្នុងសំណួរថាហេតុអីបានឆ្លុះគ្នាហើយខ្ញុំទៅឡើងផ្ទះគាត់មិនឆ្ងល់ច្រើនមកមកដល់អ្នកគ្នាខ្ញុំជាមួយនឹងគាត់ប្រហែលជាពី2ឆ្នាំមុន តែយើងរាប់អានគ្នាយើងរាប់អានគ្នាយើងនៅមួយគ្នាយើងដេកមួយគ្នាដូចបងប្អូនបកកើតហ្នឹងណាយើងនៅឆ្លុះគ្នាយើងនៅតែថាយគ្នានៅបង្ហុងប៉ះញុំញុំប៉ះបង្ហុងហ្នឹងទៅញុំបិះឆ្លុចចេញបង្ហុងហ្នឹងទៅបង្ហុងបិះឆ្លុចចេញហ្នឹងទៅញុំមានញុំចាំរឿងមួយពេលហ្នឹងញុំឆ្លុះគ្នាញុំជិះកង់ពីពីសាលាទៅផ្ទះវិញញុំគប់បង្ហុងគប់បិទបង្ហុងគប់ចំក្បាលបង្ហុងអីនោះឆ្លុះគ្នាអញ្ចឹងទៅពួកពួកយើងឆ្លុះគ្នាហ្មងអញ្ចឹងញុំស យើងមានកំហងយើងតតែឆ្លុះគ្នាទៅលបឲ្យអានឹងវាជាទទួលរបស់ខ្ញុំហើយនឹងគាត់គឺឆ្លុះគ្នាឆ្លុះត្រូវឆ្លុះឆ្លៅទៅពេលហ្នឹងយើងនៅក្បែរគ្នាណាចូលទំរំមកលើយើងអត់ស្គាល់មានពីព្រឹត្តិសក្ដណលផងចង់អាចហ្នឹងណាវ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 ាអាពីឆ្លុះគ្នាវាជារឿងធម្មតារបស់ខ្ញុំទៅហើយតែក្នុងចិត្តខ្ញុំក៏ពេលទៅឆ្លុះគឺខ្ញុំមិនឆាឆាខ្ញុំខឹងខ្ញុំស្អប់ហ្នឹងទៅខ្ញុំខ្ញុំយីម៉េចខ្ញុំស្អប់ហ្នឹងទៅហើយខ្ញុំជឿចេះថាគាត់ក៏ស្អប់ខ្ញុំដូចគ្នា បុគ្គលខ្ញុំដឹងចរិតពុតគ្នានឹងគ្នាហើយថាពេលដែលខ្ញុំនៅក្បែរគ្នាពេលដែលខ្ញុំឈ្លោះគ្នាចរិតពុតម្នាក់ៗគឺមេចគឺឆាវឆាវរេរៀងខ្លួនចង់ត្រូវរេរៀងខ្លួនហ្នឹងហើយចុះធម្មមឡើយយើងអត់នៅក្បែរគ្នាប្រងយើងមិនយើងយើងមិនឈ្លោះគ្នាខ្លះទៅអាហ្នឹងវាដូចធម្មតាខ្ញុំនិយាយវីដេអូនេះក៏ខឹងខឹងក៏ខឹងទៅតែខ្ញុំនិយាយរឿងកពុតថាចរិតខ្ញុំគឺនៅអ៊ីចឹងខ្ញុំអត់លះពុតតបុតខ្ញុំអត់អីអីច្រើននេះគឺចរិតហ្នឹងអ៊ីចឹងខ្ញុំខឹងខ្ញុំថាខឹងខ្ញុំស្អប់ខ្ញុំថាស្អប់ វិជារឿងប៉ិនបង្ការយើងនៅជំងឺនេះយើងធ្វើដូចគ្នាដែរត្រូវឲ្យយើងធ្លាប់ស្អប់គ្រីធ្លាប់ចេះគ្នាដែរត្រូវជុំមកឡើយឡើយក៏ខ្ញុំនិយាយចឹងដែរបេស្ិកគាត់ខឹងគាត់គុំយ៉ាងមិនហ alé ក៏គុំដែរតែខ្ញុំទៅថាពេលចុងក្រោយគាត់ហៅខ្ញុំឡើងផ្ទះគាត់ទៅ ក៏យើងបើកចិត្តត្រូវគ្នាវិញទៅដូចកូនឆ្កែវិញទៅនឹងជារឿងធម្មតាទេយើងញុំញុំស្រ័យបំភ្លឺបងប្អូនទាំងយល់ហើយយើងនឹងថាវីដេអូនេះនិយាយរឿងវល់ជីយឹមនិយាយឲ្យបងប្អូនអ្នកទាំងអស់នេះដឹងបាទហេតុអីបានជាភីត្រូនិងបងហុងឈប់ថតវីដេអូជាមួយនឹងគ្នាអូខេសិល្បៈអាចនៅមកកន្លែងបានទេប្ដូរមកកន្លែងទៅមកកន្លែង ដើម្បីគេហៅថាជីវិតគាត់សមត្ថភាពគាត់មានសមត្ថភាពគាត់អញ្ចឹងណាហ្នឹងហើយនឹងដូចនឹងធម្មតាដែរមនុស្សម្នាក់ម្នាក់អញ្ចឹងយើងអាចអាចមើលអនាគតឃើញទីទេតែមានរឿងអីកើតឡើងទៀតបើតែរឿងតែខាត់ឡើងឥឡូវនេះហើយពីម្សិលមិញពីពីខែមុនពីឆ្នាំមុនគឺខ្ញុំមិនយល់ហើយថារឿងពិតគឺវាអញ្ចឹងហើយឥឡូវនេះគឺខ្ញុំអាចឆ្លុះនេះទេយើងត្រឹមនេះវិញហើយអញ្ចឹងឥឡូវយើងបានចូលមកក្នុងរោងពិធីហើយខ្ញុំពាក់អាវធម្មតាដោយសារតែខ្ញុំចេញពិធីការភ្លាមភ្លាមមកខ្ញុំចេញមកថតភ្លាមទៅ ចឹងខ្ញុំស្ទុះពាក់អាវយឺទៅមុងតើនេះដែលមើលមកថាអូទៅវិធីបន់ទេមួយទៅមុនពាក់អាវយឺធម្មតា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 ខ្ញុំមានរ៉ែនឹងមួយទេមិនមែនខ្ញុំមានអាវមកតាមស្គូផងហើយចង់ក្រោយជុំវីដេអូនឹងនិយាយវាអីហ្នឹងចាប់បាត់ឯនេះអរគុណចាស់សម្រាប់ការទស្សនាវីដេអូមួយនេះជុំខ្ញុំសូមបិទរំភិសឲ្យក្រោយហើយអ្វីដែលខ្ញុំចង់ប្រាប់អ្នកគឺថាពិភពលោកនេះផែនដីនេះមិនត្រង់ទេផែនដីនេះគឺដោយ ពងទាកូនចឹងយកតែទីមូលមូលទៅវិញមកជួយមកយើងអាចជប់ព្រះបិញវិញវិញបានចឹងតែមនុស្សស្លាប់ឆ្លុះគ្នាមនុស្សអីក៏អាចធ្វើគ្នាវិញបានចឹងតែខាងនេះយើងវល់ជុំមែនបងប្អូនទាំងគ្នាអឺអ្នកណាក៏អាចជប់យើងបានគេក៏អាចជប់យើងបានយើងក៏អាចជប់គេបានដែរហ្នឹងហើយហើយអបអសាតោបង្ហុងដែលបានខ្ល้ายជាមួយមនុស្សម្នេយដែលមានកេរឈ្មោះល្បីល្បាញមនុស្សទូស្គាល់ហើយជាមួយមនុស្សម្នេយដែលគ្មានអីសោះខ្ល้ายជាមួយមនុស្សម្នេយឬខ្ល้ายជាមួយមនុស្សម្នេយដែលមានសមត្ថភាពខ្ពស់មែនដែរ ហ <test> ch ើយជួនពកបងជោគជ័យជានឹងកាន់តែបន្ថែមបន្ថែមបន្ថែមទៀតបងប្អូនទាំងអស់គ្នាបាទឥឡូវយើងបានមកដោះទីហើយហើយឥឡូវនេះគឺច្រេម៉ងហើយចូលមក1 2យប់ហើយខ្ញុំមកខ្ញុំអត់ភ្លេចទេយើងលុបមុខឲ្យស្អាតព្រោះអឺមុននឹងខ្ញុំទៅកម្មវិធីរបស់គាត់ហ្នឹងគឺខ្ញុំលាបជាមួយនឹង day cream របស់ TGN ខ្ញុំអត់ខ្វល់ខ្វាយច្រើនទេមែនទៅកម្មវិធីធម៌មណាក៏ដោយកម្មវិធីឯកណោខ្ញុំអត់បាននិយាយញ៉ៃមិនហ្នឹងឥឡូវខ្ញុំនិយាយប្រាប់កម្មវិធីធម៌មណាក៏ដោយកម្មវិធីឯកណោ ខ្ញុំលៀកនេះខ្ញុំមានតែមកខ្លងហ្នឹងណាដាក់តាមខ្លួនណានិយាយទៅថា ស្អាតហ្មងហ្នឹងហើយហើយមុននឹងយើងប្រើយើងយើងដោះយើងដោះជាមួយនឹងហ្វូម TGN មកហើយលៀបមកគឺចូលខ្លាំងមែនហ្នឹងហើយបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់ឈុតមុខរបស់ TGN នេះគឺមានហ្វូម the cream និង night cream ហ្នឹងហើយហើយជាមួយនឹងម៉ាស់បិទមុខមួយទៀតបងប្អូនទាំងអស់គ្នាឥឡូវនេះគឺខ្ញុំចង់និយាយពីការគេងជប់តែមួយសិនទេអូខេហ្នឹងហើយអញ្ចឹងឥឡូវយើងមកពីកម្មវិធីគេងហើយខ្ញុំបានលុបមុខជាមួយនឹងហ្វូមបាទស្អាតគឺមានអារម្មណ៍ថា fresh ស្រស់ស្រស់ស្រស់ហើយចង់កាន់កាន់តែចង់មានប្រសិទ្ធភាព tweedo នេះជាមួយនឹងស្ដាច់ម៉ាស TGN ស្ដាច់ម៉ាស TGN ឲ្យมันជុំទេដាក់មកដាក់មកគេហៅថាបឹតបឹតប្រហែលជា5 10 20ទីបើបើអាហ្នឹងបើញុំវិញញុំបឹត1ម៉ោងឯងញុំដេកចាំ1ម៉ោងឯងទៅញុំលុបមកឲ្យទៅវាគុណភាព tweedo វាបានថាវា fresh tweedo ណាយើងដាក់ជាមួយនឹង night cream យើងលាបឲ្យយើងកែងទៅ ងើបមកវិញនិយាយបើថាដោះហ្វមម្ដងទៀតគឺថា the best មកបងប្អូនទាំងអស់គ្នាអូខេបាទអរគុណច្រើនជួបមកខ្ញុំអត់ពីត្រង់ពីដល់ក្រោយ